អឺស្អីគេហ្នឹងទ្វារជាហងស្វាងភ្នែកមែននៅកំក្រោយក៏គ្មានអីណាគេលេងសៀកដឹងអូអត់ទេអីគេហ្នឹងនៅក្នុងទ្វារមានផ្លូវទៀត Hello មានអ្នកគេនៅអត់ងឹតឆឹងអាលោកព្រះស្អីគេហ្នឹងអូទៅមុនហើយសូមទោសផងរំខានយប់ដល់ល្អបាយហឺមិញគួរខ្លាចខ្លាំងមែនទែនសង្ឃឹមតែវាមិនបានតាមមកណាបាត់ហើយទ្វារបាត់ណាហើយហ្នឹង ចូលរួមត្រេកអរផងមនោអ្នកបានដាស់សមត្ថភាពដែលតភ្ជាប់ជាមួយពិភពលោកមួយទៀតហើយ ហ៎ ចង់បញ្ចប់ក៏តាមរកឯងឃើញ ហ៎នឹងស្លេងស្លេងណាគេណាគេកំពុងនិយាយ កុំភ័យស្លន់ស្លោមនុស្សអើយយើងជាប់នៅពិភពលោកមួយទៀតហើយនិយាយជាមួយឯងគឺតាមខ្សែចិត្តតែប៉ុណ្ណោះ ខ្សែចិត្តស្អីគេនេះ តាំងចិត្តស្ដាប់យើងឲ្យច្បាស់ការនិយាយតាមខ្សែចិត្តហ្នឹងវាអត់បានយូរទេបើមិនចង់ងាប់ទេប្រញាប់ធ្វើតាមដែលយើងប្រាប់ភ្លាមចឹងហើយជាលើកដំបូងប្រញាប់ទៅមើលក្នុងកាបូបរបស់ឯងហើយតាមរករូបចម្លាក់ដែលមើលទៅគួរឲ្យខ្លាចនៅក្នុងហ្នឹង អីរូបចម្លាក់គួរឲ្យខ្លាចអារូបនេះមែនអត់ អូពិតមែនហើយវាគឺជារូបចម្លាក់របស់ស្ដេចបិសាចដ៏កាចសាហាវមាននរណាគេម្នាក់មានចេតនាអាក្រក់យកវាមកដាក់ចិត្តឯងដើម្បីឲ្យឯងត្រូវបណ្ដាសាដ៏កាចសាហាវមួយនឹងហើយស្លាប់រួចហើយវាក៏កត្រាក់យកដួងវិញ្ញាណរបស់ឯងចេញទៅ តែឯងបែរជារួចផុតពីសេចក្តីស្លាប់នឹងមកវិញបាន ហ៎ការពិតទៅខ្ញុំមិនមែនជាម្ចាស់របស់រាងកាយមួយនេះទេសាកសពមួយនេះគឺជាសិស្សសាលាមហាវិទ្យាល័យម្នាក់ឈ្មោះឈិនយេហើយគេក៏បានស្លាប់ដួងវិញ្ញាណត្រូវបានបេសាចយកទៅបាត់ហើយស្របពេលតែមួយដែលខ្ញុំកំពុងតែធ្វើការហត់ហើយក៏បានស្លាប់ដូចគ្នាដែរទើបបានជាវិញ្ញាណរបស់ខ្ញុំនឹងចូលមកក្នុងរាងកាយមួយនេះសោះ មនុស្សអើយថាបណ្ដាសានេះមិនអាចសម្លាប់ឯងបាន វានឹងផ្ទុយត្រឡប់មកវិញដោយផ្ដល់ឥទ្ធិពលមហិមាចំពោះឯងជាធម្មពលដែលសន្សំទុកមកពីការរួបរวมដួងវិញ្ញាណរាប់រយលានឆ្នាំពេលនេះឯងអាចហៅទ្វារនឹងចេញមកម្ដងទៀតបានហើយ ទ្វារហ៎រូបចម្លាក់កំពុងតែរលាយបាត់ហើយ អត់ត្រឹមត្រូវទ្វារនឹងពេលនេះខ្លាចជារបស់ឯងហើយវាអាចបង្ហាញខ្លួនចេញមកដោយសារតែឥទ្ធិពលរបស់ឯងវាមានអានុភាពសម្រាប់ភ្ជាប់ពិភពលោកមួយនេះ ដោយសារតែពីមុនអ្នកបានដើរឆ្លងកាត់ទ្វារហើយអ្នកមានអត្តចរិតសុភាពទើបបានជាអ្នកមានរហស្សនាមថាមនុស្សសុភាពមនុស្សសុភាពមនុស្សសុភាពរហស្សនាមពណ៌ប្រផេះលំដាប់ខ្សោយនៅពេលដែលអ្នកទទួលយករហស្សនាមមួយនេះអ្នកនឹងទទួលបានរង្វាន់ដូចខាងក្រោមនៅពេលដែលអ្នកមានសុជីវធម៌សុភាពរៀបសារដាក់អ្នកដទៃនិងមានចំណាប់អារម្មណ៍ល្អជាមួយអ្នកបន្តិចបន្តួចរហស្សនាម វាមើលទៅដូចជាជំនាញមួយដែលអាចបំពាក់បានមែនអត់ ឥទ្ធិពលរបស់យើងកំពុងតែអស់ហើយមនុស្សអើយត្រូវប្រយ័ត្នខ្លួនឲ្យបានល្អអ្នកណាក៏ដោយដែលប្រើប្រាស់រូបចម្លាក់បណ្ដាសានេះចំពោះឯងពួកគេនឹងត្រឡប់មកវិញម្ដងទៀតបើដឹងថាឯងនឹងមានជីវិតអាចទៅរួចថាពួកគេនៅទីនេះក៏ថាបានដែរ ឈប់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 ឯងគឺជាណាគេហេតុអីបានជាប្រាប់គ្រប់យ៉ាងមកខ្ញុំអញ្ចឹងហ៎ ព្រោះយើងត្រូវការឯងលោកដែលឯងបានឈានជើងទៅមុននឹងគេហៅថាពិភពលោកនៃសុបិនអាក្រក់វាគឺជាពិភពលោកដែលយើងជាប់ឃុំឃាំងមនុស្សអើយត្រូវតែពូកែឡើងហើយឈានជើងចូលទៅក្នុងពិភពសុបិនអាក្រក់ដោយជ្រៅបំផុតដើម្បីដោះលែងយើងនៅពេលដែលឯងធ្វើវាបានសម្រេចយើងនឹងសងគុណឯងវិញយ៉ាងស័ក្តិសមមនុស្សអើយទម្រាំតែដល់ពេលនឹងកុំគិតសំបីតែស្លាប់អីសោះ ហ៎សំឡេងនឹងបាត់ហើយហឺយើងទើបតែឆ្លងភពមកទីនេះបែរជាមានមនុស្សចង់សម្លាប់យើងទៅហើយនឹងហេតុអីខ្ញុំពិនិត្យមើលការចងចាំរបស់ឈិនយេរួចហើយមើលទៅដូចជាមិនមានសត្រូវណាទេហើយណាគេអ្នកចង់សម្លាប់គេហើយជប់គិតច្រើនមកចាប់ផ្ដើមដំឡើងរាសនាមនេះវិញសិនព្រោះពេលនេះគ្មានផ្លូវដែលអាចការពារខ្លួនឯងបានទេអញ្ចឹងហើយសាកចូលទៅក្នុងទ្វារនឹងម្ដងទៀតថាតើអាចមានរាសនាមថ្មីបានអត់តែឆ្អឹងខ្មោចដ៏គួរឲ្យខ្លាចនឹងវានៅក្នុងហ្នឹងណាហើយកុំខ្វល់ច្រើនចូលទៅសិនបើនៅក្នុងហេតុការណ៍អាក្រក់គ្រាន់តែបញ្ញាប់រត់ចេញមកដរាបណាយើងនៅចិត្តទ្វារវាគ្មានផ្លូវតាមយើងទាន់ទេឆ្អឹងខ្មោចនឹងវាមើលទៅរឹងមាំខ្លាំងមែនទែនខ្ញុំជឿជាក់ថាมันអាចយកឈ្នះវាបានទេតែបើយើងសាកល្បងនិយាយជាមួយវាវិញអូមែនហើយការតំណាក់តំណងការតំណាក់តំណងគឺជាមូលដ្ឋានគ្រឹះរបស់មនុស្សយើងឆ្អឹងខ្មោចគឺជាមនុស្សដែលស្លាប់ហើយមនុស្សដែលស្លាប់ក៏ជាមនុស្សតាមបច្ចេកទេសហ៎ ពេលខ្លះការចរចាជាមួយវាដើម្បីឲ្យជួយយើងពីសត្រូវដែលមិនស្គាល់មុខដែលកំពុងតាមស្លាប់យើងហ្នឹងក៏ល្អប្រសើរដែរដោយលះស្នាមមនុស្សភាពក៏អាចទៅរួចមែនអត់?